កាន់តែអមៃ GCM Cool Series ឆ្នាំ2024ដាក់តម្លៃថ្មីត្រឹមតែ32,000 ដុល្លារប៉ុណ្ណោះអញ្ចឹងនេះគឺជាឡាន GCM Cool ឆ្នាំ2024ដែលឥឡូវនេះក្រុមហ៊ុន GAC Motor Cambodia កំពុងតែផ្តល់ជូននៅតម្លៃមហាពិសេសជាមួយនឹងតម្លៃថ្មីត្រឹមតែ32,000 ដុល្លារប៉ុណ្ណោះមិនធ្លាប់មានពីមុនមកទេសម្រាប់ខែថ្មីនៃពាក់កណ្តាលឆ្នាំ2024នេះបងប្អូននឹងទទួលបានឡាន SUV ដែលមានទំហំធំទូលាយខ្ពស់ស្រឡះទំនើបរចនាតាមបែបវិទ្យាសាស្ត្រមើលទៅស្អាតនិងទាន់សម័យដែលបំពាក់ Option សុទ្ធតែទំនើបនិងបច្ចេកវិទ្យាចំនួនចុងក្រោយទៅផងឡាន SUV មួយនេះបានបំពាក់ម៉ាស៊ីនសាំងស៊េរីថ្មីដែល GAC ឲ្យឈ្មោះថា Megavel Power ចំណុះ 1.5 លីត្រ GDI ទំហំ4សីឡាំងផលិតកម្លាំងបាន178សេះនិងកម្លាំងរមួល270ញូតនម៉ែត្រភ្ជាប់ជាមួយនឹងប្រអប់លេខ7 V Auto ដែលអាចបង្កើនល្បឿនពី0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល 8.8 វិនាទីព្រមទាំងមានកម្រិតស៊ីសាំងជាស្តង់ដាត្រឹមតែ 6.4 លីត្រប៉ុណ្ណោះក្នុង100គីឡូម៉ែត្រវាក៏មានប្រព័ន្ធបើកបរចំនួន3គឺ Normal Mode Sport Mode និង Eco Mode ដែលកាន់តែជួយសន្សំចាយសាំងល្អបំផុតសម្រាប់ការប្រើប្រាស់គ្រប់ស្ថានភាពមិនថាការវ៉ាជែងឬក្នុងក្រុងកាន់តែផ្ដល់ភាពងាយស្រួលបើនិយាយពីរូបរាងវិញឡានជា CM Cool ឆ្នាំ2024មានការ Design ស្អាតបែបទាន់សម័យតាមលំនាំឡានបែបអនាគតនិងបែបវិទ្យាសាស្ត្រស័ក្តិសមបំផុតសម្រាប់អ្នកបើកបរជំនាន់ថ្មីតែម្ដងការរចនាផ្នែកខាងមុខគឺស្រដៀងទៅនឹងឡានអគ្គិសនីដោយមានប៉ាណាបញ្ឈរចំនួន12រាងជាអក្សរ V ភ្ជាប់ជាមួយនឹងការរចនាជាគៀមមុខដែលជា C ឲ្យឈ្មោះថា Eye of Alignment ដែលផ្ដល់ឲ្យនៅភាពទាក់ទាញខ្លាំងនៅពេលបើកបរហើយថែមទាំងមានមុខងារ Follow Me Home ព្រមទាំងអំពូលបំភ្លឺពេលថ្ងៃ LED និងអំពូលកាត់ up LED ផងដែរវាប្រើដៃទ្វារបង្កប់ក្នុងតួខ្លួនឡានអូតូប្រភេទ Electronic Flash Door ហើយផ្នែកខាងក្រោយវិញកាន់តែលេចធ្លោជាមួយនឹងការរចនា Stop Coil រាងអក្សរ X និងបំពាក់បំពួនស៊ីម៉ង់ភ្លុបបែបស្ពណ៌ហើយក៏មានទំហំគ្រប់ក្រោយនឹងធំល្អផងដែរដែលអាចផ្ទុកអីវ៉ាន់បានច្រើនទៀតផងងាយស្រួលសម្រាប់ប្រើប្រាស់លក្ខណៈគ្រួសារតែម្ដងចំណែកឯផ្នែកចំហៀងវិញវាបំពាក់យ៉ាងកង់ប្រភេទអាលុយមីញ៉ូមទំហំ19អ៊ីងហើយប្រើប្រាំងឌីសទាំងមុខនិងក្រោយគណៈបូមមុខរបស់វាគឺជាប្រភេទ MacPherson Type Independent Suspension និងបូមក្រោយជាប្រភេទ Multilink Beam Independent Suspension ដែលមានប្រព័ន្ធជើងក្រោមរឹងមាំធន់ល្អការបើកបរមានផាសុកភាពខ្ពស់និងរលូនមិនថាការប្រើនៅក្នុងក្រុងឬរត់ទៅតាមខេត្តនោះទេសូមបញ្ជាក់ថាឡាន SUV មួយនេះគឺវាមានប្រវែងទូខ្លួន 4.6 ម៉ែត្រតឹង 1.9 ម៉ែត្រកម្ពស់ 1.6 ម៉ែត្រនិងកម្រិតពីកង់មកទៅកង់ក្រោយ 2.7 ម៉ែត្រចូលទៅមើលផ្នែកខាងក្នុងវិញវារៀបចំបានស្អាតនិងផ្ដល់នៅភាពងាយស្រួលប្រើជាពិសេសគឺការបំពាក់ដៃចង្កូតស្រោបស្បែកប្រើភ្លើងទន់ងាយស្រួលបត់បែនល្អសម្រាប់ការប្រើនៅក្នុងក្រុងកៅអីស្បែកមានមុខងារក្តារត្រជាក់សម្រាប់ជួរទី1និងអាចចុចសេរីអូតូបានរុញម៉ាស៊ីនត្រជាក់មុខក្រោយដបូលផាណូរ៉ាមិចរូហ្វលាតសន្ធឹងពីផ្នែកខាងមុខយ៉ាងទូលាយនិងស្លាស់ល្អមែនទែនកុងទ័រ Digital ទំហំ7អ៊ីងនិងអេក្រង់កំសាន្ត Touch Screen ទំហំ 10.1 អ៊ីងអាចភ្ជាប់មុខងារ Apple CarPlay និង Android Auto បានទៀតផងក្រៅពីនោះវាក៏មានប្រព័ន្ធកាមេរ៉ា360ដឺក្រេជាមួយនឹងខ្សែបន្ទាត់រ៉េតាមចង្កូតប្រព័ន្ធភ្លើង Ambient Light ដែលអាចប្រដូកបានរហូតដល់ទៅ64ពណ៌ក្លាយសាក់ថ្មទូសាប់អត់ប្រើខ្សែនិងប្រព័ន្ធម៉ាស៊ីនខ្យល់ក្នុងឡានគណៈកៅអីជួរទី2វិញក៏ផ្ដល់ឲ្យនៅភាពធំទូលាយផងដែរបើនិយាយពីប្រព័ន្ធសុវត្ថិភាពនិងជំនួយការបើកបរវិញឡាន GCM Cool ឆ្នាំ2024មានដូចជាប្រព័ន្ធ Forward Collision Warning ដែលផ្ដល់សញ្ញានៅពេលដែលមានឧបសគ្គនៅផ្នែកខាងមុខប្រព័ន្ធប្រាំងអូតូប្រព័ន្ធអ្នកសាឡានឲ្យបើកបរនៅក្នុងកន្លងធំធៅប្រព័ន្ធសម្គាល់ស្លាកសញ្ញាចរាចរណ៍និងប្រព័ន្ធជំនួយបើកបរនៅពេលដែលផ្លូវស្ទះក៏ដូចជាមុខងារសុវត្ថិភាពបន្ទាប់បន្សំជាច្រើនផ្សេងទៀតផងដែរសូមបញ្ជាក់ថារកការទិញឡានពី GAC Motor Cambodia បងប្អូននឹងទទួលបានការធានាគុណភាពរយៈពេលវែងពីរោងចក្រផ្ទាល់រហូតដល់ទៅ5ឆ្នាំឬ 150,000 គីឡូម៉ែត្រសរុបជារួមមកវិញចំពោះ SUV ដែលមានតម្លៃប៉ុណ្ណេះ Option បែបនេះស្ពេកម៉ាស៊ីនបែបនេះហើយជាឡានថ្មីខ្លាំងកោទៀតគឺពិតជាជម្រើសដ៏ល្អមួយសម្រាប់បងប្អូនដែលកំពុងតែមានតម្រូវការចង់ទិញឡានថ្មីតាមដងចំពោះបងប្អូនដែលចាប់អារម្មណ៍អាចអញ្ជើញទៅមើលឡានដែលផ្ទាល់បាននៅក្រុមហ៊ុន GAC Motor Cambodia ឬអាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅលើអេក្រង់សូមបញ្ជាក់ថា GAC គឺជាម៉ាកយីហោឡានចិនដ៏ល្បីនិងធំបំផុតលំដាប់យក្សនៅក្នុងប្រទេសចិនជាមួយនឹងចំនួនលក់រាប់លានគ្រឿងក្នុងមួយឆ្នាំមួយឆ្នាំវាត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1954ដោយគិតមកដល់ពេលនេះគឺមានអាយុកាល69ឆ្នាំហើយ GAC មិនត្រឹមតែផលិតឡានយីហោផ្ទាល់ខ្លួនប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងផលិតឡានឲ្យម៉ាកយីហោល្បីៗផ្សេងទៀតក៏ដូចជាចាប់ដៃគូរួមគ្នាជាមួយនឹងម៉ាកយីហោជាច្រើនទៀតដូចជា GAC Toyota GAC Honda GAC Mitsubishi និង GAC Aeon ផងដែរមិនតែប៉ុណ្ណោះគ្រប់ឡានរបស់ GAC ទាំងអស់សុទ្ធតែត្រូវបានឆ្លងកាត់ការធ្វើតេស្តលើសពីការប្រពៃទូទៅសរុបលោដល់ទៅ4លានគីឡូម៉ែត្រណោះអញ្ចឹងតើបងប្អូនចង់យ៉ាងណាដែរចំពោះឡាន SUV មួយនេះជួយ comment នៅខាងក្រោមផងហើយកុំភ្លេច share វីដេអូនេះនៅ follow page ម្នាក់មួយផងអរគុណ